ខ្ញុំដឹងថាបងប្អូនទាំងអស់គ្នាញ៉ាំកាហ្វេគឺមិនមែនដើម្បីឆ្ងាញ់តែមួយមុខទេហើយក៏មិនមែនដើម្បីឈឺឬក៏ខ្លាចទៅជាអ្នកជំងឺណាមួយដែរដូច្នេះហើយមុននឹងបងប្អូនជ្រើសរើសយកកាហ្វេសូមបងប្អូនទាំងអស់គ្នាប្រុងប្រយ័ត្នឲ្យបានខ្ជាប់ខ្ជួនកាហ្វេខ្ញីខ្មៅគឺជាប្រភេទកាហ្វេដែលមានសារធាតុចិញ្ចឹមកម្រិតខ្ពស់សូមបងប្អូនទាំងអស់គ្នាយកចិត្តទុកដាក់ស្ដាប់លោកវិជ្ជបណ្ឌិតពន្យល់បកស្រាយជំរាបសួរសូមស្វាគមន៍មកកាន់ក្រុមហ៊ុន Vulcan International Cambodia ខ្ញុំបាទសុខប្រផុនជាទីប្រឹក្សាវិទ្យាសាស្ត្ររបស់ក្រុមហ៊ុនក្នុងវីដេអូមួយនេះខ្ញុំចង់ណែនាំអំពីផលិតផល V Cafe នោះគឺកាហ្វេខ្ញីខ្មៅដែលលាយបញ្ចូលគ្នានូវសារធាតុផ្សំពិសេសដូចជាគ្រាប់កាហ្វេ Arabica Brazil ចម្រាញ់ខ្ញីខ្មៅចម្រាញ់សម្បកផ្លែមង្ឃុតនិងសារធាតុផ្អែម Nano V Cafe នេះប្រើប្រាស់ចម្រាញ់គ្រាប់កាហ្វេ Arabica Brazil ដែលផ្ទុកកម្រិតកាហ្វេអ៊ីននិងអាស៊ីតទាបបំផុតវាស័ក្តិសមនឹងទទួលទានដោយមនុស្សទូទៅរួមទាំងអ្នកឈឺក្រពះផងដែរចម្រាញ់សម្បកផ្លែមង្ឃុតមានផ្ទុកសារធាតុប្រឆាំងអុកស៊ីតកម្ម Phenolic ធម្មជាតិដែលជួយសម្រួលចលនាឈាមរត់និងថែទាំសម្រស់ស្បែកមិនដូចជាកាហ្វេធម្មតានៅលើទីផ្សារទេវាកាហ្វេមិនប្រើប្រាស់ស្ករប៉ុន្តែត្រូវបានសម្រាប់សម្រាំងយ៉ាងពិសេសដោយប្រើប្រាស់សារធាតុផ្អែម Nano ធម្មជាតិដែលចម្រាញ់ពីអំពៅខ្មៅដោយប្រើបច្ចេកវិទ្យា Nano ហើយនេះបងប្អូនដែលមានជំងឺទឹកនោមផ្អែមក៏អាចទទួលទានវាកាហ្វេបានដែរទទួលទានវាកាហ្វេជារៀងរាល់ថ្ងៃដល់គុណប្រយោជន៍ជាច្រើនដល់រាងកាយក្នុងនោះរួមមានសារធាតុសកម្មមេតុកស៊ីន Flavonoid និង Bioflavonoid នៅក្នុងខ្ញីខ្មៅជួយបង្កើនភាពស្វិតស្វាញនិងផ្តល់ថាមពលរាងកាយដល់អារម្មណ៍ស្រស់ស្រាយរក្សាលំនឹងជាតិស្ករក្នុងឈាមជួយដុតរំលាយខ្លាញ់និងសម្រាប់ទម្ងន់ជួយថែទាំសុខភាពពោះវៀនរបៀបទទួលទានវាកាហ្វេគឺងាយស្រួលនោះទេលាយមួយកញ្ចប់ម្សៅវាកាហ្វេជាមួយទឹកក្តៅ140មីលីលីត្រលោកអ្នកក៏អាចលាយជាមួយនឹងម្សៅខ្ញីខ្មៅ VO4 ចូលបន្ថែមផងដែរ